បាទជុំកំហងអូចូលដៃតាក់ខេតមកនេះអូយអូយលោកវាយលើឆ្វេងស្ដាំទៅមកចុកកែមកនេះអោជាប់ពីចូលដួលទៅ ខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនប្រវត្តិរូបស្កាដល់កីឡាករបង្គោលក្រហមមានអាយុ23ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់63គីឡូក្រាម500មានស្រុកកំណើតនៅបាទស្រុកមណ្ឌលសីមាខេត្តកោះកុងបាទធ្លាប់ប្រកួតបានចំនួន97ដងឈ្នះ89ចាញ់7ស្មើ1លោកប្រកួតដល់បច្ចេកទេសរបស់គេចំនួន28ដង ព្រោះចុងក្រោយជាមួយនឹងកីឡាករមកពីប្រទេសប្រេស៊ីលលទ្ធផលឈ្នះក្នុងទឹកទី2វាយបុកគ្រូតាមរបៀបគ្រុតសំដីរិទ្ធគ្រូបង្ហាត់គឺលោកគ្រូអេភូថងមកពីក្លឹបអេភូថងកីឡាលោកលោកស្រីនាងកញ្ញាសូមស្លេកតែបានខ្លាំងខ្លាំងដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាទីយានគុណខ្មែរជុំគុំទឹកកណ្ដាប់ដៃភ្លើងម៉ានម៉ាគី កីឡាករបង្គោលខៀវមកពីប្រទេសអាស៊ើបៃសង់មានអាយុ24ឆ្នាំកម្ពស់1ម៉ែត្រ78ទម្ងន់63គីឡូក្រាម500ដូចគ្នាធ្លាប់ប្រកួតបានចំនួន10ដងឈ្នះ7ចាញ់3មិនដែលស្មើឬក៏ប្រកួតដល់ជ័យរបស់គេចំនួន3ដងលោកលោកស្រីនាងកញ្ញាសូមសម្លេងស្វាគមន៍ដល់កីឡាករបង្គោលខៀវអ៊ីមីលកាលីឡូ បាទអញ្ចឹងនេះជាប្រវត្តិរូបស្ងែមដែលខ្ញុំបានជម្រាបជូនសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិច្បាប់របស់ម៉ាហ្វាយមួយទឹក9នាទីបាទអញ្ចឹងបងប្អូនយើងដែលកំពុងទស្សនាលើ Facebook Page កុំភ្លេចបាទជួយ share ម្នាក់មួយបាទគូឯកចុងក្រោយហើយបាទគូនេះក៏ទឹកប្រាក់កើនឡើងដែរសម្រាប់ការប្រកួតច្បាប់របស់ម៉ាហ្វាយមួយទឹក9នាទី ខ្ញុំក៏សូមជម្រាបជូនទៅដល់បងប្អូនយើងផងដែរសម្រាប់យប់នេះម៉ោង8យប់បាទការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ពេញអតិថិប៉ះជាមួយនឹងរឿងឌីណាបាទទីតាំងប្រកួតនៅខាងខេត្តស្វាយរៀងបាទក៏មានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ថោនបាទក៏ដូចជា Facebook Page ផ្លូវការរបស់ស្ថានីយទូរទស្សន៍ថោន Full HD TV ផងដែរអញ្ចឹងកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាបាទ កីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួតបាល់វាយពីលោកអញ្ញាកណ្ដាលលោកម៉ាក់សាមឿន បើចឹងលោកយ៉ាងដាលបាទជំរាបជូនបទបញ្ជានៃការប្រកួតច្បាប់របស់ម៉ាហ្វាយមួយទឹក9នាទីហាមវាយពីក្រោយហាមចាប់បោកត្រូវក្បាលហាមទាត់ឬវាយចំប្រដាប់ការពារអំឡុងពេលនៃការប្រកួតកីឡាករប្រើបានកែងកណ្ដាប់ដៃជង្គង់ជើងក៏ដូចជាការចាប់ផ្លេផងដែរទឹកប្រាក់កើនឡើង1លាន6សែនរៀលបាទចាំមើលថាមេឃាយកបានអត់ទឹកប្រាក់នេះបាទបន្តិចទៀតដឹងគ្នាហើយ ត្រៀមមកវាយមួយទឹក9នាទីចាប់ផ្ដើម9 minute start 9 minute start បាទ9នាទីចាប់ផ្ដើមដល់ក្រៅបៃលើឆ្វេងស្ដាំនេះលោកឆ្វេងស្ដាំទៅមកដល់ក្រៅពីមេធាដល់ក្រៅសាវ៉ៃពីអ៊ីមៀលលោកឆ្វេងស្ដាំមួយពីមេធាដល់ក្រៅអូមួយដៃបាច់បាច់កាត់ទៅឯងដល់ក្រៅពីអ៊ីមៀលបាទដល់ក្រៅពីមេធាសងវិញទៅមកម្ដងមួយជើង បាទលោកវាយធំទឹកចូលឆ្វេងស្ដាំទៀតអោបជាប់បាទច្បាប់នៃការប្រកួតអាចក្លេបានអូបាទកាច់កម្លាំងខ្លាំងពេញដូចគ្នាសម្រាប់អ្នកទាំងពីរបាទលោកចូលមកម្នាក់ម្ដាយចុកក្រោមបៃលើទៅមកជង្គង់របស់មេឃាបាទប្រើជង្គង់ផងផ្ដើមដែរហើយដល់ក្រោមពីអ៊ីមៀលបាទញ៉ា លោកលើពីមេគីមេគីចុះខាងបៃលើពីមានសងវិញបាទអោបចូលក្លេអូអត់ឲ្យក្លេទេបាទចាប់កាច់តែម្ដងបាទន័យថាកម្លាំងរបស់គាត់ខ្លាំងមែនទែនបាទសម្រាប់កីឡាករអាសឺបៃសងនេះបាទចុះក្រៅពីមេគីចូលម្ដាយរបស់មេគីពេញអោបជួបកាច់ដួលទៀតអើយបាទបាទមើលទៅបាទកីឡាករអេមៀលអាសឺបៃសងនេះបាទគាត់ជំនាញគុណចម្រុះបាទចាប់កាច់ចាប់កាច់តែម្ដង ដល់ក្រោមវាយលើទៅមកម្នាក់ផ្លែចូលឆ្វេងមួយរបស់មេឃាលូកលើតក្រោមចេញស្នារបស់មេឃាអោបជួបចាំកាច់ទៀតហើយអត់ដួលបាទបាទមេឃាដឹងហើយបាទដឹងបច្ចេកទេសរបស់ដៃគូហើយបាទអញ្ចឹងកាច់បន្តទៅលូកឆ្វេងស្នាចូលដៃរបស់មេឃាណែនបាទកង់តូចមកហ្វាយនេះចូលមិនដៃដៃពេញស្នាចូលដៃស្នាមួយទៀតរបស់មេឃាដល់ក្រោមមកដល់បាទលោកលើពីមើលមេឃាបាទញាក់ពីបាទអ៊ីមីលចុកក្រោមไปលើតាមមកផ្លែបាទអោបជាប់គ្រាកាច់អូបាទជំនាញខាងកាច់បាទសម្រាប់កីឡាករអសើបាយសងនេះលោកកែកយកចាំមកមេឃាអូបាទចន្ទរមីសវិញពីបាទអ៊ីមីលញាក់លោកលើឆក់បានម្ដាយរបស់មេឃាឆ្វេងស្នារបស់អសើបាយសងបាទអោបជាប់ជង្គង់មួយទៀតអោបជាប់អត់ចេញរួចទេបាទគូដាក់ដាក់ជង្គង់របស់មេឃាអូចាប់ដើមហើយក្បាច់ពិសេសជង្គង់របស់ហ្នឹងផ្ដួលឲ្យគូច្រើនណាស់បាទចុកកែស្រាចាប់របស់មេឃាទឹកប្រាក់1លាន6សែនរៀលគូទៅរងចាំកែរបស់មេឃាលោកឆ្វេងស្រារបស់អសាបាសាបាទឥឡូវនេះបាទនីតិសុំស្គប់សិនបាទសម្រួលទីសិនបាទចូលកញ្ចាប់ការពីបន្តិចថៃបាញ់មិញបាទឥឡូវសូមសម្រួលបន្តិច បន្តការប្រកួត continue បលិទស្សនាសម្រាប់ការប្រកួតជាបន្តទៀតលូវាយដូចជួយស្នារបស់មេគីជង្គង់របស់អសើបាសាកាច់ដួលទៅហើយបាទលែនបាទអត់នៅក្លេកើតទេបាទព្រោះយើងដួលទាំងអស់គ្នាហើយបាទជង្គង់ហងអូជង្គង់ដាច់តាច់ផ្លេចរបស់មេគីអូយអូយបាទអត់ទៅបាទធីវីនេះតាន់មែនណាបាទលូវាយដូចជួយស្នាទៅមកចុកកែរបស់មេគី អោជាប់ព្រាចូលដួលទៅហើយបាទលោកអាយ៉ាកដាលម៉ាក់សវឿននឹងក៏ជំនាញលឿនទៀតបាទអានេះបញ្ញាលោកលើចាក់ក្រោមពីបាទមេឃាចាក់ក្រោមពីជួយទៀតរបស់មេឃាចូលជួយទៅរបស់មេឃាអោជាប់ពីបាទអ៊ីមៀលកែងមួយរបស់អ៊ីមៀល អោបជាប់បាទលោកយ៉ាងដាលម៉ាក់សវឿនក៏ចាប់បបាយពីបងកណ្ដាលសាវៀនប្រកួតបន្តទៀតនេះហ៊ឺចូលឆ្វេងស្ដាំបាទបាទអសបាសាំងចូលដៃរបស់គេវិញចូលដាក់ផ្លែកែងអោបជាប់ជង្គង់ដួលបាទមេធាព្យាយាមផ្ដាច់យកទៅប្រាក់បន្ថែម1លាន6សែនរៀលបានអត់ជាមួយសិន ញាក់ទៅមកលោកលឺអោបជាប់ជង្គង់របស់មេឃាបាទអាសើបៃសងគឺវាយបាទខាងលើដូចគ្នាបាទដូចយ៉ាងណាមកធ្វើថាអត់វាយពីក្រោយទេចូលកែងកន្លែងនេះអោបជាប់ក្លេឱកាសក្លេបានអត់ជាមួយសិនបាទអុយអើយចូលក្លេរបស់មេឃាអើយបាទប៉ុន្តែអាសើបៃសងតោងខ្សែរេញបាទលោកយ៉ាងណាចាំបាយបើអត់តោងហែងយើងបាញ់វិញបាទទូពីសម្រួលស្លាយមួយរបស់មេឃាបាទញាក់ចូលមួយដៃទៀតអោបជាប់បាទធ្វើអត់ទាន់ចេញទេអោបទៅមកធ្វើអត់ចេញលោកអាញាកណ្ដាលក៏សម្រេចចិត្តចាប់បំបាយតែម្ដងបន្ថែមលឿនបាទនៅសល់តែ3នាទីទេបាទសម្រាប់ការប្រកួតអោបកាច់ចូលហើយបាទអរគុណដល់បាទ Cambodia Live បាទស្រាសន្ទុនជួបជុំបានយូរអរគុណដល់ Cambodia Premium បាទលោកកែងបាទមេឃា អ៊ីមៀលកែងរបស់មេឃាចូលកែងរបស់អ៊ីមៀលអោវិលមកជុំកន្លែងនេះចូលក្លេដួលដែរបាទមិនមែនចូលក្លេរបស់បាទកន្លងក៏អាសាបាយសងណាអាប៉ុន្តែដួលតាន់តឹងហើយបាទប៉ះរបស់ប៉ុណ្ណហើយម្ដងនេះបាទមេឃាមិនងាយទេបងប្អូននេះមិនងាយទេបាទដល់ក្រោមពីអ៊ីមៀលលូវាយលឺអោបជាប់ចាប់កាច់អត់ដួលដួលខ្លួនឯងបាទគាត់រកតែកាច់ឲ្យចាប់បោកបាទសម្រាប់អាសើបាយសងលូវាយឆ្វេងស្នាមអោបជាប់ពីបាទមេឃាមេឃាអាចមានឱកាសក្លេអត់មើលសិនចូលក្លេរបស់បាទក្លកអ៊ីមៀលហើយ មេឃីចាក់ទម្លាក់ចោលអរគុណបន្តទៀតបន្ថែមលឿនចូលមិនได้ទេមេឃីបាទនៅសល់តែ1នាទីជាងទៀតទេសម្រាប់ពេលវេលាញ៉ាតក្រោយរបស់មេឃីលូកឆ្វេងស្ដាំទៅមកធាក់ច្រត់មួយរបស់មេឃីធាក់ចេញពីបាទអ៊ីមៀលបាទលោកថាកដាប្រាក់ថាវាយបាទវិនាទីនេះអាចបុកផ្ដាច់បាននេះបាទលូកឆ្វេងស្ដាំទៅមកទៀតលូកដៃរបស់មេឃីកែងបាទចាក់មកជើងទៀតរបស់មេឃីបាទអោបជាប់ចូលកន្លែងនេះក្លែងបានអត់ទៅមើលសិនបាទឱកាសក្លែងបានអត់គ្រៀតជាប់បាទចាំកាច់វិលមកជុំដួលទៀតបាទអត់មានឱកាសក្លែទេជួបរបស់ពិតមែនបាទមេឃីម្ដងនេះបាទនេះបាទបំរុងបាទខ្នងដៃសូយមកមិញតែចេញអផុតសម្រាប់អាសែបាយសំជុំគុំអរុំមេឃីបាទចាក់ចេញវិញបាទពីអ៊ីមៀលអាយ៉ាអាយ៉ាឌឺគ្នាមួយ ពុទ្ធ9នាទីត្រូវបានបញ្ចប់9 minutes អរគុណចាឥឡូវនេះធ្វើការប្រកាសលទ្ធផលតែម្ដងចាដោយយោងទៅតាមចាច្បាប់របស់ម៉ាហ្វៃកីឡាករទាំងពីរនាក់មិនអាចផ្ដួលគ្នានៅក្នុងការប្រកួត9នាទីដូច្នេះលទ្ធផលស្មើគ្នាចា